ុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអាទិត្យ7រោចខែចែកឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី4ខែមេសាគ្រិស្តសករាជ2021បាទជាបន្តទៅទៀតនេះសូមអញ្ជើញអស់លោកលានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅបកការអំណាចចោទថាសារលើកឡើងរបស់មេធាវីលោកកំសខាដែលថាឈាមរត់រកឈាមនៃគណៈបញ្ញយោបាយគឺស្មើនឹងការល្មើសបំរាមតុលាការប៉ូលីសចាត់វិធានការលើអ្នកបំពានបំរាមគោចរពេលយប់ចំនួន155អ្នករយៈពេល2យប់អ្នកចំនួនធំធំចាប់ផ្ដើមបរិច្ចាគលុយជួយកាកបាទក្រហមកម្ពុជាខណៈអ្នកក្រីក្រខ្លះនៅតែមិនដែលទទួលបានជំនួយកសិករដាំបន្លែនៅខេត្តកណ្ដាលជាច្រើនគ្រួសារមានជីវភាពលំបាកដោយសារតែគ្មានអ្នកទិញកសិផលរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានពិស្ដាបាទលោកនាងកញ្ញាជាទីមេត្រីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចប្រមានថាការលើកឡើងរបស់មេធាវីលោកកំសខាដែលថាឈាមរត់រកឈាមជាការល្មើសបំរាមតុលាការស្ដីពីសិទ្ធិនយោបាយលោកសុកអេសានចោទប្រកាន់ថាការប្រើពាក្យឈាមរត់រកឈាមស្មើនឹងការបញ្ចូលគ្នារវាងគណបកនិងគណបកដើម្បីប្រគល់ប្រជែងជាមួយនឹងបកគណបកប្រជាជនកម្ពុជាទោះយ៉ាងណាមន្ត្រីសិទ្ធិមនុស្សថាអ្វីដែលមេធាវីលោកកំសខាលើកឡើងគឺជាសិទ្ធិបញ្ចេញមតិនៅក្នុងសង្គមប្រជាធិបតេយ្យបាទសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកសេសុជីវីពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានចោទប្រកាន់ជំនួសប្រេកអញ្ញាឬតុលាការថាសាររបស់មេធាវីលោកកឹមសុខានៅលើទំព័រ Facebook អាចជាប្រតិភពសម្រាប់ដាក់បន្ទុកលោកកឹមសុខាលោកសុកអេសានបន្តសរសេរព្រមានសារនៅក្នុងបណ្ដាញ Telegram នៅថ្ងៃទី4ខែមេសាថាបើលោកកឹមសុខានៅតែប្រហើនផ្កើនអនុវត្តនយោបាយប្រឆាំងខុសច្បាប់ទៀតការចាត់វិធាននៃការផ្លើច្បាប់នៅតែមានអាស៊ីសេរីមិនទាន់អាចសុំការបំភ្លឺបន្ថែមពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបាននៅឡើយទេនៅថ្ងៃទី4ខែមេសាដោយប្រព័ន្ធទូរសាពមិនទទួលការហៅចូលការចោទប្រកាន់របស់លោកសុកអេសានពេលនេះក្រោយពេលមេធាវីលោកកឹមសុខាគឺលោកច័ន្ទចេនបានបង្ហោះសារនៅលើ Facebook កាលពីថ្ងៃទី3ខែមេសាដោយភ្ជាប់រូបថតលោកកឹមសុខានិងលោកយ៉ងសង្គមាហើយសរសេរថាឈាមរត់រកឈាមកូនកសិកររត់រកកសិករអ្នកប្រជាធិបតេយ្យពិតប្រាកដដដែលស្មោះត្រង់នឹងជាតិដូចគ្នានិងបន្តរួមសុខរួមទុក្ខជាមួយគ្នាមិនរត់ចោលគ្នាទោះបីស្ថានភាពលំបាកឬគ្រាមានអាសន្នអន់ក្រយ៉ាងណាក៏ដោយជំវិញការចោទប្រកាន់ពីអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបែបនេះអាស៊ីសេរីព្យាយាមសុំការបំភ្លឺពីមេធាវីលោកកឹមសុខាលោកច័ន្ទចេនតាមប្រព័ន្ធទំនាក់ទំនងសង្គម Telegram ប៉ុន្តែមេធាវីរូបនេះគ្រាន់តែអានសារតែមិនបានឆ្លើយតបនោះទេនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាអ្វីដែលមេធាវីលោកកឹមសុខាលើកឡើងជាសិទ្ធិបញ្ចេញមតិតាមការយល់ឃើញរបស់មេធាវីលោកកឹមសុខាមិនមែនជាការល្មើសបំរាមតុលាការនោះទេមន្ត្រីសង្គមស៊ីវិលរូបនេះយល់ថាតុលាការគួរតែពន្យារការជំនុំជម្រះក្តីលោកកឹមសុខាការពន្យារអន្តរបាលតាមណាការណាដើម្បីកុំឲ្យមានការអូសពេលអូសលាយូរចឹងទៅអាខណាអូសពេលអូសលាយូរទៅវាកើតជាបញ្ហាបន្តបន្តសម្បីថាឥឡូវហ្នឹងឃើញមេធាវីតែគាត់បញ្ចេញនៅមតិតបខ្លួនរបស់គាត់បែរជាមានការយល់ឃើញផ្សេងទៅវិញលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនដោយចោទប្រកាន់ពីបទក្បត់ជាតិកាលពីឆ្នាំ2017ហើយសិទ្ធិធ្វើនយោបាយរបស់លោកត្រូវបានដកហូតនៅពេលរបបលហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិប៉ុន្តែកាលពីឆ្នាំ2019តុលាការបានបន្ធូរបន្ថយការត្រួតពិនិត្យខ្លះដោយអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើដំណើរក្នុងប្រទេសប៉ុន្តែហាមធ្វើនយោបាយនិងចេញទៅក្រៅប្រទេសអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ថាគណៈបកកាន់អំណាចមិនចង់ឃើញការធ្វើសកម្មភាពឬបង្ហាញសារអ្វីនោះទេគឺចង់ឃើញលោកកឹមសុខានៅស្ងៀមស្ងាត់តាមការរៀបចំរបស់គេទោះជាយ៉ាងណាអ្នកវិភាគរូបនេះយល់ថាក្នុងនាមលោកកឹមសុខាជាអ្នកនយោបាយជាន់ខ្ពស់មួយរូបមិនត្រូវដាក់ខ្លួនតាមការរៀបចំរបស់គណៈបកកាន់អំណាចនោះទេលោកថាក្នុងនាមលោកកឹមសុខាជាមេបកប្រឆាំង
គួរតែបន្តធ្វើសកម្មភាពនិងបង្ហាញសាររបស់ខ្លួនទៅអ្នកគាំទ្របន្តទៅទៀតបាទទស្សនៈខ្ញុំគណៈបកកណ្ដាលធ្វើម៉េចឲ្យតែអតីតអ្នកនយោបាយប្រឆាំងនៅស្ងៀមបានគឺជាភាពជោគជ័យរបស់គណៈបកកណ្ដាលទេពីព្រោះមិនអាចមានអត្តពលឬក៏គៀងគោកម្លាំងសម្រាប់តតាំងឬក៏ដើមនិយាយប្រៀបធៀបពីគណៈបកកណ្ដាលបានទៅអនាគតបាទលោកអែមសវណ្ណារាយល់ថាសាររបស់លោកច័ន្ទចេនគឺជាការលើកឡើងក្នុងនៃកណ្ដាលទូទៅនិងមិនមែនជាការបង្ហាញជំហរនយោបាយនោះទេទោះយ៉ាងណាលោកថាលោកកឹមសុខាមិនគួរបារម្ភពីការប្រមានណាមួយរបស់គណៈបកកណ្ដាលអំណាចទេព្រោះពេលនេះលោកគ្មានអ្វីត្រូវខ្លាចបាត់បង់ទៀតទេខណៈលោកកឹមសុខាបានបាត់បង់អាជីពនយោបាយទៅហើយនោះនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកដានៀងកញ្ញាជាទីមេត្រីលោកដានៀងកំពុងតាមដានស្ដាប់ការផ្សាយរបស់ប្រជាអសីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទឥឡូវនេះយើងងាកមកមើលស្ថានភាពជំងឺ COVID-19 វិញម្ដងតើរហូតមកទល់នឹងពេលនេះមានប្រទេសជាច្រើននៅលើពិភពលោកដែលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋរបស់ពួកគេនោះទៅតាមលទ្ធភាពជាក់ស្ដែងក៏ប៉ុន្តែប្រទេសខ្លះដូចជានៅសហរដ្ឋអាមេរិកនោះបើទោះបីជាមានចាក់វ៉ាក់សាំងហើយក្ដីមានចំនួនច្រើនហើយក៏ប៉ុន្តែករណីឆ្លងជំងឺ COVID-19 នោះនៅតែមានការកើនឡើងប្រមាណជា 10% បាទតើមូលហេតុនៃការកើនករណីឆ្លងនេះមានវាក់សាំងហើយនោះវាមានបញ្ហាអ្វីពាក់ព័ន្ធនឹងករណីនេះបាទសូមលោករនាងស្ដាប់សេចក្ដីរាយការណ៍ផ្ទាល់របស់លោកមូលរ៉េតដែលនឹងជម្រាបជូនអំពីរឿងនេះហើយនឹងការវិវត្តចុងក្រោយនៃការឆ្លងរីករាលដាលជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះបាទខ្ញុំបាទសូមជម្រាបសួរពីចម្ងាយលោកមូលរ៉េតបាទបាទសូមជម្រាបសួរលោកសេចក្ដីបណ្ឌិតហើយសូមជម្រាបសួរលោកអ្នកនាងទាំងអស់ដែលកំពុងតែស្ដាប់វិទ្យុអេស៊ីសរ៉ៃបានបាទលោកមូនរ៉េតនៅពេលនេះខ្ញុំចង់ឲ្យលោកណារ៉េតជម្រាបជូនដល់លោកអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់នឹងទស្សនាការផ្សាយរបស់អេស៊ីសរ៉ៃសម្រាប់លើទីនេះអំពីការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅលើពិភពលោកជាដូចខ្ញុំបានលើកឡើងពីខាងដើមបន្តិចហើយថានៅលើប្រទេសនៅលើពិភពលោកជាច្រើនបានចាក់វ៉ាក់សាំងទៅឲ្យប្រជាពលរដ្ឋរបស់គេនឹងបានច្រើនហើយក៏ប៉ុន្តែករណីឆ្លងនៅតែមានដដែលអញ្ចឹងណាក៏ប៉ុន្តែមុនដល់ករណីនេះខ្ញុំចង់ឲ្យលោកមុនរ៉េតងាកទៅប្រទេសកម្ពុជាជាមុនសិនអំពីស្ថានភាពរីករាលដាលឆ្លងជំងឺ COVID-19 នៅតាមសហគមន៍ដែលគេហៅថាព្រឹត្តិការណ៍20កុម្ភៈនោះមកដល់ពេលនេះយ៉ាងម៉េចហើយអ្នកស្លាប់អ្នកឆ្លងហើយនឹងការចាក់វ៉ាក់សាំងនោះវាដំណើរការទៅយ៉ាងម៉េចដែរលោកមុនរ៉េតបាទសូមជួយបាទអគុណលោកសេចក្ដីបណ្ឌិតណាស់តាមពិតទៅស្ថានភាពនៅសហគមន៍របស់យើងគឺវាមិនថមថយទេគឺកាលពីម្សិលមិញមានអ្នកឆ្លងដល់ទៅជិត100នាក់ឯណោះហើយថ្ងៃនេះក៏មានបន្តិចដែរគឺមាន44ករណីថ្មីទៀតហើយ44ករណីហ្នឹងគឺឆ្លងនៅក្នុងសហគមន៍20កុម្ភៈហ្នឹងគឺ43ទៅហើយនាំចូលមកពីក្រៅមួយហើយការស្លាប់ហ្នឹងក៏មានជាហូរហែប្រចាំថ្ងៃចឹងដែរថ្ងៃនេះក៏មានអ្នកស្លាប់ម្នាក់ទៀតហើយវ័យ72ឆ្នាំដែលនៅភ្នំពេញយើងដែរហ្នឹងហើយការស្លាប់នេះចំនួនអ្នកស្លាប់នេះធ្វើឲ្យករណីស្លាប់នោះកើនឡើងដល់ទៅ20អ្នកទៅហើយដែលក្រសួងសុខាភិបាលទទួលស្គាល់ថាស្លាប់ដោយជំងឺ COVID-19 ប៉ុន្តែនៅមានអ្នកស្លាប់5អ្នកផ្សេងទៀតលោកសេចក្ដីបណ្ឌិតដែលកន្លងមកស្លាប់ដោយមានជំងឺ COVID-19 ហើយកំពុងតែសម្រាកព្យាបាលក៏ប៉ុន្តែក្រសួងថាស្លាប់ដោយសារតែអាការៈអីផ្សេងក្រៅពីជំងឺ COVID-19 ហើយក្នុងនោះក៏មានអ្នកដែលកំពុងតែធ្វើចតាល័យសាក់ម្នាក់នោះក៏បានស្លាប់ហើយថ្ងៃនេះអ្នកដែលកំពុងធ្វើចតាល័យសាក់ម្នាក់ដែលមិនទាន់រកឃើញថាមានជំងឺទេនៅឯបវលខេត្តបាត់ដំបងនោះក៏ស្លាប់ម្នាក់ទៀតមិនមែននេះទេគឺគាត់ចងកនៅឃើញគាត់ចងកនៅក្នុងបន្ទប់ធ្វើចតាល័យសាក់នោះតែម្ដងយើងមិនដឹងមូលហេតុពិតប្រាកដនៅក្នុងការដែលគាត់ធ្វើអត្តឃាតឬក៏អាចថាករណីនេះជារឿងអត្តឃាតឬក៏យ៉ាងណានោះទេគ្រាន់តែថាមានការលើកឡើងអំពីស្ថានភាពនៅមណ្ឌលចតាល័យសាក់ឬក៏អាចពួកគាត់មានស្ថានភាពធុញថប់ផ្លូវអារម្មណ៍យ៉ាងណានោះយើងនឹងតាមដានបន្តទៀតលោកសេចក្ដីបណ្ឌិតតែយ៉ាងណាយើងសរុបសេចក្ដីយើងសរុបករណីប្រចាំថ្ងៃឬក៏សរុបករណីនៅក្នុងសហគមន៍យើងតែម្ដងនេះយើងឃើញថាឆ្លងនៅក្នុងសហគមន៍គិតមកដល់ពេលនេះនឹងយើងមានដល់ទៅ2159នាក់ហើយទូទាំងប្រទេសវិញមាន2689នាក់យើងវ៉ាលើសប្រទេសវៀតណាមហើយប្រទេសវៀតណាមឆ្លងសហគមន៍យូរណាស់ដែរហើយក៏ប៉ុន្តែតួលេខរបស់គេចុងក្រោយនឹងនៅ2631នាក់ទេគាត់ថានៅវៀតណាមមានអ្នកស្លាប់35នាក់យើងទើបតែស្លាប់តែ20នាក់ទេដូច្នេះ
យើងប្រជាពលរដ្ឋ17.17លានអ្នកវៀតណាមប្រជាពលរដ្ឋ98លានអ្នកគេបានន័យថាយើងវាគេហើយតទៅនៅក្នុងការឆ្លងនៅក្នុងសហគមន៍នេះដែលគួរឲ្យព្រួយបារម្ភណាស់បាទបាទអរគុណលោកដារ៉េតពាក់ព័ន្ធនឹងសំណុំរឿង COVID-19 នេះដែរហើយប៉ុន្តែយើងងាកទៅមើលបំរាមគោចររបស់សាលាក្រុងភ្នំពេញរបស់រដ្ឋាភិបាលដែលទើបដាក់ចេញថ្មីៗនេះហាមឃាត់មិនឲ្យធ្វើដំណើរពេលយប់មិនឲ្យបិទអាជីវកម្មឲ្យផ្សេងផ្សេងនោះរហូតដល់ទោះទៅបីជាមានបំរាមហើយមានភាពតឹងតែងយ៉ាងម៉េចក៏ដោយក៏មានពលរដ្ឋខ្លះក៏មិនទាន់អាចអនុវត្តតាមបំរាមបានដែររហូតមកដល់ថ្ងៃនេះមានការចាប់ខ្លួនអ្នកដែលរដ្ឋាភិបាលសាលាក្រុងភ្នំពេញសមត្ថកិច្ចចោទថាបានល្មើសនឹងបំរាមគោចរនោះរហូតដល់ទៅជិត200អ្នកឯនោះតើស្ថានភាពនេះវាជាអត្តពលយ៉ាងម៉េចហើយវាកំពុងតែវិវត្តទៅយ៉ាងម៉េចដែរលោកណារ៉េតបាទអរគុណលោកសេចក្តីបណ្ឌិតណាស់យើងឃើញថារដ្ឋាភិបាលរងការរិះគន់ច្រើនតាក់ទងនឹងការដែលចេញបំរាមភ្លាមភ្លាមដោយមិនបានពមៀនឲ្យបានច្រើនយើងដឹងហើយអនុក្រឹត្យដែលពេលចេញដាក់បំរាមមកភ្លាមអនុក្រឹត្យចុះហត្ថលេខាថ្ងៃ31ខែមេសាខែមីនាដែលយកមកអនុវត្តនៅភ្លាមភ្លាមនៅថ្ងៃទី1ខែមេសានោះតែម្ដងដូច្នេះហើយការដែលដាក់បំរាមគោចរដែលហាមប្រជាពលរដ្ឋធ្វើដំណើរពេលយប់ចាប់ពីម៉ោង8ដល់ម៉ោង5ព្រឹកនោះក៏ប៉ះពាល់ច្រើនដែរមិនមែនតែប្រជាពលរដ្ឋទូទៅទេឧទាហរណ៍ដូចថាពេលដែលល្ងាចឡើងដល់ពេលម៉ោង7:08ដែលត្រូវបិទបំរាមគោចរនោះគឺម្នាក់ប្រឹងស្រូតតម្រង់ឲ្យថាកក់កុញគ្នាហើយភាសាដែលកក់កុញនោះលោកហ៊ុនសែនកន្លងមកគឺថាការដែលអាចារ្យចរអីហ្នឹងគឺអាចនឹងកាត់បន្ថយការដែលឆ្លងដែរប៉ុន្តែដល់ពេលមានបំរាមគោចរនោះធ្វើឲ្យមនុស្សកក់កុញគ្នាដល់អាចិតដល់ម៉ោងដែលគេបិទហ្នឹងគឺប្រឹងស្រូតទៅផ្ទះឲ្យបានមុនខ្លាចជាចាប់ប៉ុន្តែនៅតែបានចាប់គេជាហោហាយដោយលោកសេចក្តីមានប្រសាសន៍ខាងដើមវិញហើយតែយ៉ាងណាបើយើងមើលឃើញអំពីគោលការណ៍បំរាមនេះនៅមានការរិះគន់មួយទៀតថាដាក់ទៅអនុវត្តលឿនពេកឧទាហរណ៍ដោយរឿងបិទផ្សារអូអាស័យអញ្ចឹងសារអស័យនេះគឺទៅប្រកាសប្រកាសភ្លាមគឺឲ្យបិទភ្លាមតែម្ដងដើម្បីឲ្យទៅជាអាជីវករនៅក្នុងនោះលោកអត់បានត្រៀមខ្លួនទាន់ទេចោះបន្លែត្រីសាច់សុទ្ធឬក៏បន្លែមួយចំនួនទៀតដែលខូចដែលនេះហ្នឹងគឺយកទៅទុកណែណាអភិបាលរដ្ឋបាលរាជធានីភ្នំពេញបានតែត្រឹមថាយកទៅទុកដាក់នៅផ្ទះខ្លួនឯងទៅហើយអីវ៉ាន់ដែលផ្សេងទៀតហ្នឹងខាងអាជ្ញាធរហ្នឹងគេទុកដាក់ឲ្យមើលគុតមុតឲ្យហើយការដែលគេបិទផ្សារអស័យហ្នឹងគឺដោយសារតែមានអាជីវករនៅក្នុងផ្សារនិងកងសន្តិសុខនៅក្នុងផ្សារនឹងឆ្លងជំងឺ COVID-19 ហ្នឹងជាបន្តបន្ទាប់ដែលធ្វើឲ្យបិទផ្សារយើងក៏លើកជាចងល់ដែរទៀតចុះផ្សារដតីទៀតដែលប្រជាពលរដ្ឋទៅប្រសិទ្ធប្រសាចកក់កុញគ្នាតែអញ្ចឹងជាហោហាយមកតើការវិធានការនៅក្នុងការបិទរបៀបលបលបបែបនេះហ្នឹងតើយ៉ាងដូចម្ដេចប្រជាពលរដ្ឋក៏កំពុងតែបារម្ភដែរតែយ៉ាងណាការបិទផ្សារការបិទកន្លែងដែលផ្ដល់អាហារហូបចុកជាប្រចាំថ្ងៃនោះមិនមែនជាការងាយស្រួលទេលោកសេវិដិតដោយរឿងនៅផ្សារដំកោអញ្ចឹងនៅពេលដែលអ្នកលក់បន្លែគាត់ត្រូវលក់ពេលយប់ចាប់ពីម៉ោង8អីហ្នឹងចាប់ផ្ដើមចេញលក់ហើយហើយតើដល់ពេលបិទគពួកគាត់ឬក៏ត្រូវឲ្យមានលិខិតដើរផ្លូវអីទៅមានភាពស្មុគស្មាញដែរតែយ៉ាងណានេះគឺជាវិធានការដែលដាក់បន្ទាន់ហើយដាក់ដោយផ្នែកមិនមែនបិទទាំងស្រុងទេដើម្បីប្រហែលជារដ្ឋាភិបាលថាអាចនឹងកាត់បន្ថយការធ្វើដំណើរនិងការចម្លងនេះបាទបាទអរគុណលោកដារ៉េតខ្ញុំមិនតាន់ទៅជ្រុងផ្សេងទេសូមបន្តរឿងក្នុងករណីនេះលើចំណុចមួយចំណុចតាក់ទោនឹងបំរាមគោចរនេះដែរហ្នឹងមន្ត្រីអង្គការសង្គមស៊ីវិលអ្នកខ្លោមើលសង្គមហើយនិងអ្នកដែលប្រើប្រាស់បណ្ដាញសង្គម Facebook គាត់បានលើកឡើងផ្ទួនគេថាអាការបិទអាការឆ្លងរីករាលដាលខ្លាំងនេះវាមិនមែនមកពីមូលហេតុមនុស្សរស់ស៊ីធ្វើការធ្វើដំណើរនៅពេលយប់នោះទេគឺវាអាចឆ្លងមកសំខាន់ចំណុចដែលឆ្លងសំខាន់គឺអាការជួបប្រជុំគ្នាតាមបារតាមបនការ៉ាអូខេនៅភោជនីយដ្ឋានការជួបជុំពីវាពីការដោយមិនគោរពទៅតាមបទបញ្ញត្តិឬក៏អនុសាសន៍របស់ក្រសួងសុខាភិបាលអ្នកជំនាញសុខាភិបាលនោះទៅវិញទេដែលជាកត្តាសំខាន់នៃការឆ្លងរីករាលដាលនេះហើយនឹងការទប់ស្កាត់នៃការហូរចូលនៅជំងឺ COVID-19 ការធ្វើចិត្តលិស័កនឹងមិនបានត្រឹមត្រូវជាដើមតើចំពោះបញ្ហានេះលោកនរ៉េតស្រាវជ្រាវឃើញយ៉ាងម៉េចដែរបាទអរគុណលោកសេចក្តីបណ្ឌិតណាសំណួរនេះសំខាន់ណាស់ដោយសារតែយើងឃើញថាកន្លងមកការដែលទប់ស្កាត់ជំងឺ COVID-19 នេះគឺមិនបានជោគជ័យទេមិនបានជោគជ័យត្រង់ថាការដែលផ្ទុះរីករាលដាលក្នុងសហគមន៍នេះគឺឆ្លងដល់ទៅ3លើកទៅហើយមិនមែនជាលើកទី1ទេលើកដំបូងនោះយើងឃើញហើយកាលពីនៅម្ដុំខែវិច្ឆិកា
ហើយខែធ្នូហ្នឹងក៏មានការផ្ទុះព្រឹត្តិការណ៍ម្ដងជាពីរដងហើយរឿងដែលយើងរកឃើញហ្នឹងគឺដោយសារតែការដែលបើកចំហជើងមេឃពីខាងក្រៅដែលចូលមកហ្នឹងបើទោះបីជាមានការដែលថាធ្វើចតាលិខិតអីប្រជាពលរដ្ឋមកពីព្រំដែនអីហ្នឹងឬក៏ប្រជាពលរដ្ឋទូទៅអីហ្នឹងអាចរដ្ឋបတ်នៅក្នុងការឲ្យធ្វើចតាលិខិត14ថ្ងៃអីអញ្ចឹងប៉ុន្តែនៅមានករណីមួយចំនួនហ្នឹងមានអាចចតាលិខិតគេហៅរបៀប VIP ឯណានោះទៀតលោកសេបណ្ឌិតដែលនៅក្នុងហ្នឹងតពន់នឹងជនជាតិចិនតាំងតពីដើមទីមកហ្នឹងដែលចូលមកអញ្ចឹងទៅដោយសារតែ VIP ហ្នឹងគ្មានការគ្រប់គ្រងអាចនឹងមានការឆក់ល្វែងនៅក្នុងការគ្រប់គ្រងមានការសុកប៉ាន់អញ្ចឹងទៅធ្វើឲ្យអ្នកដែលត្រូវធ្វើចតាលិខិតហ្នឹងអាចដើរចេញទៅខារបានតាមអំពើចិត្តហើយរឿងករណីដែលផ្ទុះសហគមន៍លើកទី3ហ្នឹងក៏ដោយសារតែរឿងកងសន្តិសុខនៅសន្តាគារមួយដែលអនុញ្ញាតឲ្យស្ត្រីជនជាតិចិន4នាក់ហ្នឹងចេញទៅខាងក្រៅដើម្បីដើរលេងនៅពេលដែលកំពុងទៅធ្វើចតាលិខិតហ្នឹងក៏ផ្ទុះកើតរីរាលដាលតាំងពីហ្នឹងមកហើយតាំងពីហ្នឹងមកជនជាតិចិនជាង700នាក់ដែរដែលឆ្លងជំងឺ COVID-19 នៅក្នុងសហគមន៍នេះក្នុងចំណោមប្រជាពលរដ្ឋដែលឆ្លងជាង 2,000 អ្នកនេះលោកសេចក្តីបណ្ឌិតចឹងសរុបទៅគឺអ្វីដែលជាវិធានការបង្ការនេះគឺទាល់តែអាចទប់ស្កាត់ពីខាងក្រៅហ្នឹងហើយនឹងគោលការណ៍ធ្វើចតាលិខិតហ្នឹងឲ្យមានស្តង់ដារគុតមុតត្រឹមត្រូវមិនមាន VIP មិនមានអីហើយម៉ត់ចត់ជាអញ្ចឹងបានអាចនឹងគ្រប់គ្រងបានបើសិនជាអញ្ចឹងទេមន្ត្រីអង្គការសង្គមស៊ីវិលនៅតែបារម្ភថាអាចនឹងយើងមិនជោគជ័យនៅក្នុងការគ្រប់គ្រងបញ្ហាហានីទេបាទបាទអរគុណឥឡូវសូមងាកទៅលើបញ្ហាមួយដែលអបតពពាន់នឹងការបង្ហាញអត្តសញ្ញាណទៅលើអ្នកកើតអ្នកឆ្លងជំងឺ Covid-19 វិញម្ដងតើអាការបង្ហាញអត្តសញ្ញាណនេះដែលលើពេលនេះអាជ្ញាធររាជទីព្រំពេញឬក៏រដ្ឋាភិបាលលោកហ៊ុនសែនចាប់ដើមបង្ហាញបដាបដាឲ្យចំពោះអ្នកចំពោះអ្នកកើតចំពោះអត្តសញ្ញាណអ្នកកើតនិងអ្នកឆ្លងជំងឺ Covid-19 នេះតើអាការបង្ហាញអត្តសញ្ញាណនេះវាមានប្រទាំងប្រទឹសគ្នាចំពោះគោលការណ៍ជាតិនិងអន្តរជាតិយ៉ាងម៉េចដែរលោកនារីបាទបាទអរគុណលោកសេបណ្ឌិតនេះគឺជាគោលការណ៍សកលតាមពិតទៅតកតនៅក្នុងអត្តសញ្ញាណរបស់អ្នកដែលមានជំងឺមិនចំពោះតែជំងឺ COVID-19 ទេលើកលែងតែមានការយល់ព្រមពីសម័យខ្លួនទើបអាចនឹងបង្ហាញអត្តសញ្ញាណបានហើយជាទូទៅគឺជាការសម្ងាត់របស់បុគ្គលផ្ទាល់ខ្លួនរបស់គេទៀតផងយើងឃើញថាកាលពីផ្ទុះរីករាលដាលនៅក្នុងសហគមន៍លើកទី2រដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមធ្វើយុទ្ធនាការទ្រង់ទ្រាយធំមួយដោយមិនត្រឹមតែបង្ហាញអត្តសញ្ញាណរបស់អ្នកដែលឆ្លងជំងឺ COVID-19 នេះគឺរហូតថែមទាំងដាក់រូបភាពរូបថតរបស់គាត់ដែលបង្ហាញឲ្យឃើញមុខទៅទៀតដែលក្រោយមកក៏រងការរិះគន់យ៉ាងចាស់ដៃពីខាងអង្គការសហប្រជាជាតិខាងផ្នែកខាងសិទ្ធិខាងអត្តសញ្ញាណរបស់ឬក៏ភាពឯកជនរបស់ប្រជាពលរដ្ឋនោះក្រោយនឹងខាងរដ្ឋាភិបាលនឹងក៏បកស្រាយថាអានេះគឺជាដើម្បីគោលការណ៍ឲ្យប្រជាពលរដ្ឋណាដែលបានស្គាល់អ្នកដែលត្រូវបង្ហាញអត្តសញ្ញាណនឹងដើម្បីទៅធ្វើតេស្តធ្វើអីទៅដើម្បីទប់ស្កាត់ការរីករាលដាលឆ្លងនៃជំងឺ COVID-19 ក្រោយមកនៅក្នុងរឿងសហគមន៍លើកទី3តាំងពី20ខែកុម្ភៈមកលោកសេចក្តីបណ្ឌិតខាងក្រសួងហាក់បីដូចជាប្រយ័ត្នប្រយែងដែរប្រយ័ត្នប្រយែងនឹងត្រង់ន័យថាសូម្បីតែឈ្មោះរបស់អ្នកស្លាប់ដោយសារជំងឺ COVID-19 ហ្នឹងគឺគាត់មិនដែលផ្សាយទេគ្រាន់តែថាបុរសឬក៏ស្ត្រីអីអញ្ចឹងប៉ុន្តែថ្ងៃនេះចម្លែកមែនទែនដែលរដ្ឋបាលរាជធានីភ្នំពេញហ្នឹងគឺផ្សាយអត្តសញ្ញាណរបស់អ្នកដែលឆ្លងជំងឺ COVID នៅភ្នំពេញហ្នឹងដល់ទៅ25អ្នកហើយដាក់ទាំងឈ្មោះដាក់ទាំងភេទដាក់ទាំងអាយុហើយបញ្ជាក់ប្រាប់ថានៅទីណាដូចមានអាជីវករផ្សារអូរស័យអីអញ្ចឹងជាការពិតផ្សារអូរស័យហ្នឹងការដែលបិទផ្សារអូរស័យក៏ជាបបហេតុជាដើមចោមមួយដោយសារតែមានអាជីវករឬក៏កងសន្តិសុខនៅក្នុងនោះបានឆ្លងដែរប៉ុន្តែក៏ឡងមកគាត់គ្រាន់តែប្រាប់ថាអូអ្នកណានៅផ្សារអូរស័យឬធ្លាប់ប៉ះពាល់ទៅម្ដុំតូបកន្លែងនេះអីអញ្ចឹងទៅត្រូវទៅធ្វើតេស្តប៉ុន្តែម្ដងនេះមានទាំងផ្សារអូរស័យមានទាំងបុគ្គលិកមន្ទីរពេទ្យកាឡាម៉ែតមានទាំងអ្នកធ្វើការនៅអគិសនីកម្ពុជាសំណួរសួរថាចប់បើសិនជាមានអាជីវករផ្សារអូរស័យឆ្លងជំងឺនេះហើយផ្សាយអត្តសញ្ញាណរបស់គាត់ហើយបិទផ្សារអូរស័យចុះអ្នកដែលនៅមន្ទីរពេទ្យកាឡាម៉ែតនិងបិទមន្ទីរពេទ្យកាឡាម៉ែតចុះអ្នកដែលធ្វើការនៅអគិសនីកម្ពុជាដែលនៅសាខាចាក់អង្រែនោះគិតតែបិទអគិសនីកម្ពុជាអីយ៉ាងម៉េចទៀតទៅហើយហេតុអីបានជាអត្តសញ្ញាណនឹងយកមកបង្ហាញយ៉ាងចឹងតែយ៉ាងណាខាងរាជធានីភ្នំពេញនឹងគាត់ថាធ្វើយ៉ាងម៉េចការពារទេជាគូលការដើម្បីឲ្យអ្នកដែលលឺឈ្មោះទាំងអស់ហ្នឹងហើយនាំគ្នាទៅធ្វើតេស្តឲ្យបានទាន់ពេលវេលាទៅកុំឲ្យចម្លងរាលដាលព្រោះខ្លាចមិនបានបង្ហាញអត្តសញ្ញាណគាត់មិនបានដឹង
អីអញ្ចឹងតែយ៉ាងណាសរុបជាគោលការណ៍មកគឺដូចអ្វីដែលធ្លាប់អង្គការសហជីវិតលើកឡើងហើយថាអត្តសញ្ញាណរបស់អ្នកដែលជន់រងគ្រោះដោយសារឬក៏អ្នកដែលឆ្លងជំងឺនេះគឺគួរតែរក្សាបានគាត់ថាថាសឹកចង្អុលប្រាប់ថាទីតាំងឬកន្លែងណាមួយដោយមិនចាំបាច់បង្ហើបឈ្មោះឬក៏អ្វីនោះទេដើម្បីរក្សាអត្តសញ្ញាណនិងសេចក្តីថ្លៃថ្នូរឬក៏សុវត្ថិភាពរបស់អ្នកដែលរងគ្រោះឬក៏អ្នកដែលជំងឺទាំងនោះផងបាទបាទអរគុណចំណុចមួយទៀតពាក់ព័ន្ធនឹងការចាក់វ៉ាក់សាំងវិញម្ដងនៅលើប្រទេសនៅប្រទេសនៅលើពិភពលោកជាច្រើនឥឡូវនេះកំពុងតែសម្រុកមកមានញឹកខ្លាំងណាស់ក្នុងការប្រមាយប្រមូលវ៉ាក់សាំងទៅចាក់ឲ្យប្រជាពលរដ្ឋរបស់ពួកគេនឹងគ្រប់ទីតំបន់ទាំងអស់ទៅតាមដំណាក់កាលនីមួយៗក៏ប៉ុន្តែអាការឆ្លងនៅតែមានដដែលដូចជានៅសហរដ្ឋអាមេរិកនេះការឆ្លងមានការកើនដូចជាកើនឡើងដូចជាប្រមាណ 10% យ៉ាងចឹងជាដើមចំពោះបញ្ហានេះយ៉ាងម៉េចដែរលោកណារ៉េតអរគុណលោកសេចក្តីបណ្ឌិតណាលោកបានតាមដានរឿងនេះល្អដែរដែលបានដឹងអំពីតួលេខជាក់ស្ដែងនៅក្នុងសហរដ្ឋអាមេរិកតាមពិតមកដល់ពេលនេះគឺការចាក់វ៉ាក់សាំងនៅលើពិភពលោកបើទោះបីជាមានវ៉ាក់សាំងដោយអង្គការសុខភាពពិភពលោកទទួលស្គាល់តែ3ប្រភេទក៏ដោយមិនមានវ៉ាក់សាំងចិននៅក្នុងនោះនៅឡើយទេការចាក់វ៉ាក់សាំងនេះគឺសន្ទុះកើនឡើងរហូតដល់ជិត700លានដូសហើយនៅលើប្រទេសជាច្រើន700លានដូសហ្នឹងគឺចាក់ទៅតាមលទ្ធភាពចាក់ស្ដែងរបស់ប្រទេសនីមួយៗប៉ុន្តែគ្រាន់តែថាយើងដឹងហើយប្រជាពលរដ្ឋនៅលើពិភពលោកមានដល់ទៅ8000លានឯណោះអញ្ចឹងទើបតែបានថា700លានដូសអញ្ចឹងនៅឆ្ងាយណាស់បើនិយាយពីភាគរយនោះវានៅទាបទេប៉ុន្តែប្រទេសមួយចំនួនបានចាក់វ៉ាក់សាំងហ្នឹងច្រើនលើសលប់ដោយអ៊ីស្រាអែលអីចាក់អស់តែម្ដងចាក់មកប្រទេសតែម្ដងហើយបើយើងងាកមកសហរដ្ឋអាមេរិកវិញហ្នឹងក៏មានវ៉ាក់សាំងខ្លួនឯងស្រាវជ្រាវបានច្រើនមុខហ្នឹងក៏បានចាក់ឲ្យប្រជាពលរដ្ឋរបស់ខ្លួនត្រឹមម្សិលមិញម្សិលថ្ងៃនេះគឺរហូតដល់160លានដូសទៅហើយបាទជារួមបានន័យថាប្រជាពលរដ្ឋអាមេរិកកាំង330លានអ្នកហ្នឹងគឺចាក់ស្ទើរតែពាក់កណ្ដាលនៃប្រទេសហើយប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់ហ្នឹងនៅពេលដែលវ៉ាក់សាំងហ្នឹងចាប់ផ្ដើមចាក់សន្ធាប់ភ្លាមស្រាប់តែអត្រានៃអ្នកដែលឆ្លងហ្នឹងគឺថាឆើមួយថ្ងៃធ្លាប់មាន3សែនអ្នកលោកសេបដិតស្រាប់តែធ្លាក់ចុះមកនៅត្រឹម5 6សែនអ្នកសំទុះ5 6ម៉ឺនទេបានន័យថាចុះសឹង7 8ដងក៏ប៉ុន្តែស្រាប់តែប្រហែលថ្ងៃនេះស្រាប់តែអាតួលេខនៃអ្នកដែលឆ្លងហ្នឹងស្រាប់តែកើនឡើងទៅវិញនៅពេលដែលវ៉ាក់សាំងហ្នឹងចាប់ផ្ដើមចាក់កាន់តែច្រើនសំណួរសួរថាហេតុអីបានទៅជាអញ្ចឹងអ្នកជំនាញខាងវេជ្ជសាស្ត្របានលើកឡើងថាមិនពិបាកឆ្ងល់ទេវ៉ាក់សាំងពេលដែលចាក់ហើយប្រជាពលរដ្ឋខ្លួនឯងហ្នឹងស្មានតែខ្លួនឯងមានវ៉ាក់សាំងហើយការពារបានខ្លួនអីហើយថាអត់អាចចម្លងបានហ្នឹងស្រាប់តែអ្នកខ្លះលែងពាក់ម៉ាស់លែងខ្វល់នឹងវិធានការបង្ការការពារជាពិសេសក្មេងៗពួកគាត់គិតថាសុខភាពនៅមាំមួនអីអញ្ចឹងទៅបានវ៉ាក់សាំងហើយគិតថាអហើយក៏ធ្វើឲ្យអាគាត់នឹងខ្លាចទៅជាភ្នាក់ងារចម្លងហើយចម្លងទៅអ្នកដតេច្រើនអញ្ចឹងហើយបានជាអត្រានៃអ្នកដែលកើតឡើងកើតជំងឺ COVID-19 ថ្មីនៅក្នុងសហរដ្ឋអាមេរិកនេះកើនឡើងប្រមាណជា 10% អញ្ចឹងទាំងម្សិលមិញម្សិលមួយថ្ងៃថ្ងៃនេះហ្នឹងគឺអត្រានៃអ្នកឆ្លងនៅអាមេរិកហ្នឹងមួយថ្ងៃមានប្រហែលជា 65,000 អ្នកវិញហើយដែលគេប៉ុណ្ណឹងចុះទៀតជាងនឹងឆ្ងាយណាស់ហើយដូច្នេះអានេះហើយសរុបសេចក្តីមកបានន័យថាអ្នកដែលមានវ៉ាក់សាំងហើយមិនមែនបានប្រកាសថាខ្លួនរួចពីការចម្លងជំងឺ COVID-19 ហ្នឹងទេគ្រាន់តែថាអ្វីដែលជាផលល្អនៃវ៉ាក់សាំងហ្នឹងគឺអ្នកដែលបានចាក់វ៉ាក់សាំងហើយអាចរួចពីការឈឺធ្ងន់អញ្ចឹងហើយបានជាឈឺធ្ងន់ហ្នឹងសូមសម្ដៅថាមិនចាំបាច់សម្រាកព្យាបាលនៅមន្ទីរពេទ្យឬក៏អាចដល់ស្លាប់បានទេអញ្ចឹងបានអត្រានៃអ្នកស្លាប់ហ្នឹងក្រោយចាក់វ៉ាក់សាំងនៅអាមេរិកនេះក៏យើងឃើញចុះក្រោម1000អ្នកដែរដែលជាមធ្យមណាអាហ្នឹងអាចតែជាផលល្អនៃការចាក់វ៉ាក់សាំងដែរបានលោកសេវិតបាទអរគុណជាចុងក្រោយនេះខ្ញុំមានសំណួរមួយហើយសង្ឃឹមថាចម្លើយនេះសំណួរនេះនឹងមានប្រយោជន៍ច្រើនទៅដល់អស់លោកអ្នកដែលមិនទាន់បានចាក់វ៉ាក់សាំងហើយនឹងអស់លោកអ្នកដែលបានចាក់វ៉ាក់សាំងហើយឬមួយក៏អស់លោកអ្នកដែលចាក់វ៉ាក់សាំងហើយមិនទាន់គ្រប់ដូសទេនៅដំណាក់កាលទី1និងដំណាក់កាលទី2ជាដើមគឺថាអ្នកជំនាញជាពិសេសអ្នកជំនាញស្រាវជ្រាវទៅលើការទប់ស្កាត់និងបង្ការកុំឲ្យមាន COVID-19 នេះតើពួកគាត់មានអនុសាសន៍យ៉ាងណាចំពោះបញ្ហានេះបាទបាទអរគុណលោកសេចក្តីបណ្ឌិតណាស់តាមពិតនេះគឺជារឿងសំខាន់មែនយើងដឹងហើយថានៅពេលដែលមានវ៉ាក់សាំងក៏ដោយវ៉ាក់សាំងមួយចំនួនហ្នឹងគឺរកឃើញនៅពេលដែលមេរោគបំផ្លែងថ្មីនៃ COVID-19 ហ្នឹងអត់ទាន់បានផ្ទុះទេដូច្នេះវ៉ាក់សាំងហ្នឹងចេញមកគឺមិនអាចនឹងចាប់អាមេរោគបំផ្លែងថ្មីហ្នឹងបានទេអញ្ចឹងវ៉ាក់សាំងដែលចាក់ហើយហ្នឹងវាអាចនឹងចាប់តែមេរោគចាស់ទេអាកន្លងមកទេប៉ុន្តែអាថ្មីហ្នឹងគឺទាល់តែមានវ៉ាក់សាំងថ្មីបន្តទៅទៀតដូច្នេះហើយនៅក្នុងន័យនេះគឺអ្នកជំនាញវិទ្យាសាស្ត្រខាងវិទ្យាសាស្ត្រក៏បានណែនាំឲ្យប្រជាពលរដ្ឋទាំងអស់កុំ
ភ្លេចខ្លួនឲ្យសោះព្រោះដោយសារតែវ៉ាក់សាំងនេះសំបីតែចាក់ហើយមួយដូសដំបូងបើសិនជាវ៉ាក់សាំងនឹងចាក់តែមួយដូសយើងត្រូវការពេល3សប្តាហ៍ទៀតឯណោះដើម្បីចាក់ដូសទី2ឥឡូវនេះសំបីតែវ៉ាក់សាំង AstraZeneca ហ្នឹងគឺនៅខាងកម្ពុជាយើងហ្នឹងក៏ខាងមន្ត្រីអង្គការសុខភាពពិភពលោកហ្នឹងក៏បានណែនាំថាអ្នកដែលចាក់វ៉ាក់សាំងដូសទី1ហ្នឹងត្រូវរងចាំដល់ទៅសប្តាហ៍ទី4ឬក៏ទៅដល់សប្តាហ៍ទី12ឯណោះដើម្បីនឹងចាក់អាដូសទី2ហ្នឹងដើម្បីឲ្យវាមានភាពស្រាប់នៅក្នុងខ្លួនប៉ុន្តែត្រូវចាំថានៅពេលដែលចាក់អាដូសទី2ហ្នឹងក៏ដោយហ្នឹងក៏ត្រូវការពេលប្រហែលសប្តាហ៍ទៀតដើម្បីឲ្យបង្កើនភាពស្រាប់ហ្នឹងអញ្ចឹងមិនមែនបានន័យថាចាក់ភ្លាមបាក់ម៉ាស់ភ្លាមណីណានៅក្នុងនេះហ្នឹងហើយដែលអ្នកជំនាញវិទ្យាសាស្ត្រហ្នឹងខាងវិទ្យាសាស្ត្រហ្នឹងណែនាំឲ្យប្រជាពលរដ្ឋទាំងអស់គឺកុំភ្លេចអីសោះនៅក្នុងការដែលអនាម័យលាងដៃពាក់ម៉ាស់គ្រប់ពេលហើយនឹងរក្សាគម្លាតដែលត្រូវតែធ្វើជាចាំបាច់ហើយនឹងធ្វើយ៉ាងម៉េចការពារខ្លួនដើម្បីបើថាខ្លួនបានវាក់សាំងហើយនឹងប្រយ័ត្នប្រយែងទៅព្រោះខ្លួនអាចនឹងមិនឆ្លងជំងឺនឹងធ្ងន់ប៉ុន្តែខ្លួនអាចជាភ្នាក់ងារចម្លងជំងឺនឹងទៅអ្នកដទៃក្រុមគ្រួសារជាទីស្រឡាញ់របស់យើងដែលនៅក្បែរខ្លួនយើងដែលមិនទាន់បានវាក់សាំងហើយដោយលោកសេបណ្ឌិតបានដឹងហើយវាក់សាំងនេះគឺចាក់បានតែមនុស្សចាស់ពីអាយុ16ឆ្នាំឡើងទៅទេជាទូទៅវ៉ាក់សាំងអ្នកដែលក្មេងក្រោមហ្នឹងគឺមិនទាន់មានវ៉ាក់សាំងដែលអាចចាក់បានទេបើទោះបីជាមានការសិក្សាដើម្បីចេញវ៉ាក់សាំងសម្រាប់ក្មេងនឹងក៏ដោយដូច្នេះនៅមានឱកាសនឹងឆ្លងទៅដល់ក្មេងដែលគ្នាដែលបណ្ដឹងអីហ្នឹងយើងដឹងហើយនៅស្រុកខ្មែរមានក្មេងខ្លះអាយុត្រឹម2ឆ្នាំអីហ្នឹងក៏ឆ្លងដែរដូច្នេះនេះហើយជាឱកាសមួយដែលត្រូវតែប្រយ័ត្នគ្រប់ពេលបន្តទៅទៀតអានេះជាប្រសាសន៍របស់អ្នកជំនាញខាងវិទ្យាសាស្ត្រទេបាទបាទអរគុណលោកដារ៉េតដែលបានចំណាយពេលមកជម្រាបជូនបោះក្បាច់ពាក់ព័ន្ធនឹងស្ថានភាពនិងការវិវត្តថ្មីៗនៃជំងឺ COVID-19 នៅក្នុងឱកាសនេះជម្រាបលាតាបងអរគុណបាទសូមជម្រាបលាបាទបាទលោកអ្នកនាងកញ្ញាជាទីមេត្រីលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទឥឡូវនេះងាកមកបញ្ហាការអនុវត្តបំរាមគោចរដែលរដ្ឋធានីភ្នំពេញសាលារដ្ឋធានីភ្នំពេញទើបដាក់ឲ្យអនុវត្តថ្មីនេះវិញបាទនគរបាលរដ្ឋធានីភ្នំពេញបានចាត់វិធានការលើអ្នកដែលល្មើសបំរាមគោចរពេលយប់ចំនួន155អ្នកក្នុងរយៈពេល2យប់គិតចាប់ពីថ្ងៃទី2ដល់ថ្ងៃទី3ខែមេសាបាទអ្នកនាំពាក្យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិហាប្រាប់អាស៊ីសេរីថាក្នុងរយៈពេល2យប់គឺសមត្ថកិច្ចបានឃាត់យកម៉ូតូនិងរថយន្តទៅរក្សាទុកចំនួន155គ្រឿងបាទលោកបន្តថាចំពោះម្ចាស់ម៉ូតូនិងម្ចាស់រថយន្តទាំងនោះត្រូវបានសមត្ថកិច្ចបញ្ជូនទៅធ្វើចតាលស័កនៅឯផ្ទះរបស់ពួកគេរៀងៗខ្លួនរយៈពេល14ថ្ងៃមុននឹងទៅទទួលយកយន្តរបស់ខ្លួនមកវិញបាទលោកអះអាងថាផ្អែកតាមតួលេខនេះមានប្រជាពលរដ្ឋតិចតួចប៉ុណ្ណោះដែលបំពេញបំរាមធ្វើដំណើរពេលយប់ខណៈប្រជាពលរដ្ឋភាគច្រើនទៀតបានយល់ដឹងនិងបានចូលរួមតាមការតាមវិធានការដែលបានដាក់ជូននេះវាមិនមែនជាការបំពេញទឹកទេគឺជាការជួយប្រជាពលរដ្ឋក្នុងការសហការគ្នាទាំងអស់គ្នាដើម្បីចូលរួមក្នុងការទប់ស្កាត់ការឆ្លងរាលដាលវីរុស COVID-19 នឹងហើយក្នុងមាត្រាទី4នៃសេចក្តីសម្រេចហ្នឹងក៏មានចំណុចលើកលែងដែរអញ្ចឹងអ្នកដែលគាត់មានភារកិច្ចធ្វើការពេលយប់មានកម្មកកម្មការនីឬក៏បងប្អូនប្រជាពលរដ្ឋដែលគាត់មានការងារធ្វើពេលយប់ឲ្យតែគាត់មានលិខិតបញ្ជាក់ហើយមានការត្រឹមត្រូវគឺមិនមានការហាមឃាត់ទេគឺគាត់អាចធ្វើការបានធម្មតាអាជីវកម្មក៏ដូចគ្នាដែរមានន័យថាគាត់អាចបើកប៉ុន្តែចាប់ពីម៉ោង8ទៅគឺគាត់អាចត្រឹមតែវិជ្ជាប់ទេមិនអាចឲ្យជាប្រវត្តិគាត់ចូលអង្គុយញ៉ាំបានទេនេះគឺជាការកំណត់នៅក្នុងដែនបំរាមហ្នឹងបាទអភិបាលរាជធានីភ្នំពេញលោកខុងស្រេងបានសម្រេចបិទចរាចរណ៍ព្រមទាំងសកម្មភាពអាជីវកម្មនិងការប្រមូលផ្ដុំនានានៅភូមិសាស្ត្ររាជធានីភ្នំពេញនៅពេលយប់ចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺរយៈពេល2សប្ដាហ៍ចាប់ពីថ្ងៃទី1ដល់ថ្ងៃទី14ខែមេសាដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 បាទការដាក់ចេញវិធានការនេះគឺបន្ទាប់ពីអាជ្ញាធរក្រុងភ្នំពេញបានដាក់ឲ្យប្រើប្រាស់ច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 និងជំងឺឆ្លងកាចសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងៗទៀតបាទអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសែនករណាមានប្រសាសន៍ថាការអនុវត្តវិធានការនេះហាក់ដូចជាលឿនពេកដែលលោកព្រួយបារម្ភថានាំឲ្យប៉ះពាល់ដល់ជីវភាពនិងសិទ្ធិរបស់ប្រជាពលរដ្ឋលោកយល់ថាអាជ្ញាធររដ្ឋាភិបាលគួរតែពិចារណាចំពោះលិខិតរបស់អ្នកជំនាញរបស់អង្គការសហប្រជាជាតិដែលបង្ហាញពីការព្រួយបារម្ភរបស់ខ្លួនចំពោះច្បាប់ស្តីពីការទប់ស្កាត់ជំងឺ COVID-19
បាទកាលពីថ្ងៃទី31ខែមីនាអ្នកជំនាញរបស់អង្គការសហប្រជាជាតិចំនួន3រូបបានផ្ញើលិខិតមួយច្បាប់ជូនរដ្ឋាភិបាលដោយបង្ហាញក្តីព្រួយបារម្ភយ៉ាងខ្លាំងចំពោះច្បាប់ស្តីពីការទប់ស្កាត់ជំងឺ COVID-19 ក្រុមអ្នកជំនាញរបស់អង្គការសហប្រជាជាតិជំរុញឲ្យរដ្ឋាភិបាលផ្អាកអនុវត្តជាបណ្ដោះអាសន្ននិងពិនិត្យឡើងវិញនូវច្បាប់មួយនេះដើម្បីធានានូវការគោរពតាមបទដ្ឋានសិទ្ធិមនុស្សជាតិនិងអន្តរជាតិដែលការពារសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋកម្ពុជាក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិពិនិត្យឃើញថាច្បាប់នេះផ្ដល់អំណាចច្រើនទៅដល់អាជ្ញាធររដ្ឋាភិបាលដើម្បីរឹតត្បិតសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនៅក្នុងការធ្វើដំណើរការជួបជុំនិងប្រតិបត្តិការអាជីវកម្មនិងសកម្មភាពអាជីពមួយចំនួនព្រមទាំងការដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរនិងមិនសមមាត្រដែលផ្ទុយពីគោលការណ៍ស្តីពីសិទ្ធិមនុស្សអន្តរជាតិបាទលោកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 នេះដែរក្រុមអ្នកចំនួនធំធំនៅកម្ពុជាចាប់ផ្ដើមចូលលុយគ្នាជួយកាកបាទក្រហមកម្ពុជាក្នុងឱកាសខួបទី158នៃទិវាកាកបាទក្រហមពិភពលោក8ឧសភាឆ្នាំ2021បាទប្រជាពលរដ្ឋខ្លះបារម្ភថាអ្នកចំនួនមួយចំនួនយកលុយពីមុខរបរទុច្ចរិតទៅបរិច្ចាគដើម្បីការពារទង្វើកេងប្រវ័ញ្ចធនធានរបស់រដ្ឋនិងរំលោភបំពានទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋខណៈដែលកាកបាទក្រហមកម្ពុជារងការចោទថាផ្ដល់ជំនួយក្នុងរូបភាពរើសអើងប្រជាពលរដ្ឋដែលមាននានានយោបាយផ្សេងគ្នាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះកាកបាទក្រហមកម្ពុជានឹងបន្តផ្អាកការប្រពៃពិធីមីតិងថ្នាក់ជាតិទៀតនៅឆ្នាំនេះដោយមូលហេតុនៃការរីករាលដាលនៃជំងឺ COVID-19ក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីស្ថាប័នមនុស្សធម៌មួយនេះអំពាវនាវឲ្យសប្បុរសជនចូលរួមវិភាគទានសម្រាប់ជួយឧបត្ថម្ភដល់ពលរដ្ឋងាយរងគ្រោះអគ្គលេខាធិការរងទី1នឹងជាអ្នកណែនាំពាក្យកាកបាទក្រហមកម្ពុជាអ្នកស្រីម៉ែននារីសុភ័ក្រប្រាប់អាស៊ីសេរីថាកាកបាទក្រហមចាប់ផ្ដើមទទួលវិភាគទានពីដើមខែមេសានេះតទៅហើយហើយមានសប្បុរសជនជាច្រើនបានចាប់ផ្ដើមចូលរួមវិភាគទានជាបន្តបន្ទាប់ហើយដែរអ្នកស្រីអះអាងទៀតថាថាវិការដែលកាកបាទក្រហមកម្ពុជារៃអង្គាសបានត្រូវជួយដល់ជនក្រីក្រងាយរងគ្រោះទូទៅដោយគ្មានរើសអើងនយោបាយនោះទេអ្នកស្រីអះអាងទៀតថានៅឆ្នាំនេះកាកបាទក្រហមកម្ពុជានឹងបន្តសកម្មភាពជួយប្រជាពលរដ្ឋដែលរងគ្រោះពីវិបត្តិជំងឺ COVID-19យើងអត់មានប្រកាន់មិនមានការនយោបាយទេយើងឲ្យតែគ្រឿងមានប្រកាន់តែញាតិភាពរងទុក្ខយើងជួយហើយយើងមិនតែប្រកាន់មិនមានការនយោបាយទេតែអញ្ចឹងប្រជាពលរដ្ឋជាង100,000គ្រួសារហ្នឹងយើងដើរសួរគេណាឯងនយោបាយអីយើងមិនតែយកនយោបាយយើងមកដាក់ជាទុនទេគឺយើងត្រូវដើរទៅរឿងទៅលើគោលការណ៍មនុស្សធម៌របស់យើងអ្នកស្រីម៉ែននារីសុភ័ក្របន្តថាកន្លងមកកាកបាទក្រហមបានជួយឧបត្ថម្ភជាស្បៀងអាហារសម្រាប់ប្រជាពលរដ្ឋរងគ្រោះពីគ្រោះធម្មជាតិនិងភ្លើងឆេះផ្ទះជាដើមបន្ថែមពីនេះកាកបាទក្រហមកម្ពុជាក៏បានជួយជាអណ្ដងទឹកតាមភូមិឃុំដែលនៅតំបន់ដាច់ស្រយាលផងដែរអ្នកស្រីម៉ែននារីសុភ័ក្របញ្ជាក់ទៀតថាជនងាយរងគ្រោះមិនចាំបាច់ដាក់សំណើសុំជំនួយក៏នឹងទទួលបានការជួយឧបត្ថម្ភដែរព្រោះស្ថាប័នមនុស្សធម៌មួយនេះមានបណ្ដាញនៅទូទាំងប្រទេសបាទបើទោះបីជាមានការអះអាងបែបនេះក្តីតែប្រជាពលរដ្ឋក្រីក្ររស់នៅក្នុងសហគមន៍ដែលមានចំនួនដីធ្លីខ្លះអះអាងថាពួកគាត់មិនដែលទទួលបានការជួយឧបត្ថម្ភពីកាកបាទក្រហមកម្ពុជាទេពលរដ្ឋម្នាក់នៃសហគមន៍ចំនួនដីធ្លី197គ្រួសារនៅស្រុកស្រែអំបិលខេត្តកោះកុងអ្នកស្រីដេតហួរបញ្ជាក់ថាអ្នកភូមិចង់បានអំណោយនឹងការជួយឧបត្ថម្ភពីកាកបាទក្រហមនិងអាជ្ញាធរណាស់តែស្ថាប័នទាំងពីរនេះមិនយកចិត្តទុកដាក់ជួយអ្នកក្រីក្រនៅក្នុងសហគមន៍ទេហើយបន្ថែមការចោទថាពួកគាត់ជាក្រុមប្រឆាំងទៅវិញតំណាងសហគមន៍រូបនេះស្នើសុំឲ្យស្ថាប័នរដ្ឋនិងស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជាជួយទំនុកបំរុងនិងផ្ដល់អំណាចដល់ប្រជាពលរដ្ឋសហគមន៍ឲ្យទទួលបានការឧបត្ថម្ភដូចអ្នកក្រីក្រផ្សេងទៀតនិងបញ្ឈប់ការរើសអើងដោយសារតែសកម្មភាពតវ៉ាទាមទារដីធ្លីរបស់ពួកគាត់អត់ដែលបានសោះខាងកាក់បាតក្រហមនិយាយរួមទៅខ្ញុំសឹងជាអត់គាត់កាក់បាតក្រហមនឹងជាស្អីយើងមិនដែលបានទទួលស្អីពីគាត់សោះអញ្ចឹងណាពួកខ្ញុំនេះអត់ដែលបានទៅពឹងពាក់អីទេដូចថាយើងអត់គាត់ហើយក៏មិនដឹងថាទៅពឹងពាក់តាមសេរយៈណាព្រោះរាល់ថ្ងៃឃុំភូមិក៏គាត់មានដែរបើគាត់អត់ត្រង់ឈ្មោះពួកយើងឃើញពួកយើងអត់អីអញ្ចឹងទៅប្រងទុកវេទនាឫសាដេហើយត្រូវពិបាកកាត់ពូវិធិតតែអំណុលគេអញ្ចឹងឯងគាត់អត់មានមើលឃើញអញ្ចឹងយើងក៏អត់ដឹងថាទៅពឹងពាក់តាម
នអ្នកណាណាតែអញ្ចឹងណាសហគមន៍ក្រីក្រផ្សេងទៀតដែលតែងតែចេញតវ៉ាទាមទារដំណោះស្រាយដីធ្លីក៏មិនដែលទទួលបានអំណោយពីកាកបាទក្រហមនេះដែរតំណាងសហគមន៍បឹងឈូកអេនៅម្ដុំផ្លូវរថភ្លើងខណ្ឌរសីកែវលោកសឹមវរៈអះអាងថាអ្នកក្នុងសហគមន៍នេះតែងតែផ្ដាំតាមអាជ្ញាធរសុំជំនួយនានាទាំងជំនួយរដ្ឋជំនួយកាកបាទក្រហមកម្ពុជានិងជំនួយសប្បុរសជននានាតែមិនទទួលបានការយកចិត្តទុកដាក់នោះទេលោកសង្ស័យថាអាជ្ញាធរចាត់ទុកក្រុមអ្នករស់នៅម្ដុំផ្លូវរភ្លើងជាកំបាក់ប្រឆាំងទើបមិនព្រមអើពើពីសុខទុក្ខរបស់អ្នកក្រីក្រទាំងអស់នេះលោកបន្តទៀតថាអ្នកក្រីក្រនៅក្នុងសហគមន៍បឹងឈូកអេចាប់ផ្ដើមដុនដាបសឹងទៅធ្លាក់ខ្លួនចង់ដាច់បាយម្ដងម្ដងទៅហើយចាប់តាំងតពីវិបត្តិជំងឺ COVID-19 នៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនោះមកលោកចង់ឲ្យអាជ្ញាធររីកាទៅកាកបាទក្រហមដើម្បីផ្ដល់ជំនួយឲ្យប្រជាពលរដ្ឋរស់នៅក្នុងសហគមន៍នោះផងបងខាងខ្ញុំទៅដាក់អំណោយខាងក្បាលខ្លោខមកាលកាលអាជ្ញាធរខ្ញុំអត់អាចដាក់បានទេខ្ញុំនិយាយត្រង់ទៅគេអត់ទទួលស្គាល់សហគមន៍ផងបាទនិយាយទៅគេអត់ទទួលស្គាល់សហគមន៍អញ្ចឹងកាលណាគេយើងអត់ទទួលស្គាល់សហគមន៍អញ្ចឹងយើងដាក់អាលិខិតទៅសុំគេក៏អត់មានអីដែរកាកបាទក្រហមកម្ពុជាក៏រងការរិះគន់ថាមិនប្រកាន់ខ្ជាប់តាមគោលការណ៍គ្រឹះរួមមានមនុស្សធម៌ភាពមិនលំអៀងអព្យាក្រឹតភាពឯករាជ្យនិងសកលភាពរបស់ខ្លួននោះឡើយនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យស្វាគមន៍កាកបាទក្រហមកម្ពុជានៅក្នុងការពង្រីកសកម្មភាពជួយប្រជាពលរដ្ឋងាយរងគ្រោះនៅក្នុងវិបត្តិជំងឺ COVID-19 ក៏ប៉ុន្តែលោកជំរុញឲ្យកាកបាទក្រហមកម្ពុជាឈរលើគោលការណ៍គ្រឹះរបស់ខ្លួនទើបមិនរងការចោទប្រកាន់ថាធ្វើសកម្មភាពនៅក្នុងរូបភាពឬអើនយោបាយកាកបាទក្រហមនេះគឺមានគោលការណ៍ជួយរដ្ឋដែលរងគ្រោះណាក៏ប៉ុន្តែសម្រាប់បរិបទថ្មីនេះយើងឃើញថាអ្នកដែលរងគ្រោះដោយសារ COVID-19 នេះគឺមានចំនួនច្រើនមែនទែនពិសេសគឺក្រុមអ្នកដែលរងពីគេហៅថាស៊ីមកពោះរួមមកខ្លួនណាអ្នកដែលរងមួយថ្ងៃបានមួយថ្ងៃហ្នឹងបាទអញ្ចឹងខ្ញុំគិតថាក្រុមគោលការណ៍ថ្មីពួកគេគួរតែត្រូវបានដល់នៅការជួយដោយកាកបាទក្រហមកាលពីឆ្នាំ2020កាកបាទក្រហមកម្ពុជាទទួលបានថវិកាពីសប្បុរសជនជាង10លានដុល្លារភាគច្រើនអ្នកជំនួញរកស៊ីធំធំនៅកម្ពុជាជាអ្នកជួយឧបត្ថម្ភលុយទាំងអស់នេះនៅក្នុងនោះមានអ្នកជំនួញខ្លះជាប់ឈ្មោះល្បីក្នុងបញ្ជីរកស៊ីទុច្ចរិតដូចជាកាប់បំផ្លាញព្រៃឈើនិងរំលោភបំពានយកដីប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកឬនៅក្នុងបញ្ជីខ្មៅនៃអង្គការអន្តរជាតិដូចជាលោកអុកញ៉ាទ្រីភិបនិងលោកលីយ៉ុងផាត់ជាដើមឈ្មោះមានឈ្មោះនៅក្នុងបញ្ជីខ្មៅទាំងនេះតែងតែឧបត្ថម្ភលុយដល់រដ្ឋាភិបាលតាមការអំពាវនាវខ្ញុំបាទឈ្មោះណារ៉េតវុតឈូអាស៊ីសរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីសមាគមកសិករប្រតិកម្មចំពោះអាជ្ញាធរវៀតណាមដែលបានរៀបរៀងមិនឲ្យកសិករខ្មែរនិងអ្នកជំនួញនាំស្រូវឆ្លងដែនលក់តាមច្រកទ្វារទ្វីបភីគីទៅលក់នៅក្នុងទឹកដីវៀតណាមដូចកាលពីមុនក្រោមហេតុផលបង្ការជំងឺ COVID-19 បាត់បញ្ហានេះនាំឲ្យតម្លៃស្រូវប្រាំងធ្លាក់ចុះថ្លៃខ្លាំងក្នុងរដូវកំពុងតែប្រមូលផលហើយនឹងនាំឲ្យកសិករប្រឈមខ្លាំងទៅនឹងការខាតបង់ដើមទុននិងគ្មានប្រាក់សងទៅធនាគារវិញបាទលោកនេះនឹងបានស្ដាប់សេចក្តីរាយការណ៍និងលោកនេះនឹងបានស្ដាប់កិច្ចសម្ភាសន៍របស់ខ្ញុំបាទជាមួយនឹងប្រធានបណ្ដាញសមាគមកសិករកម្ពុជាហៅកាត់ថា CCFC លោកថេងសឿននៅពេលបន្តិចទៀតតាមប្រព័ន្ធវីដេអូ Skype បាទបាទលោកនាងកញ្ញាជាទីមេត្រីសាច់ញាតិសកម្មជនគណៈបព្វប្រឆាំងនៅខេត្តត្បូងឃ្មុំនៅតែមិនទាន់អាចផ្ញើម្ហូបអាហារនិងមិនអាចទំនាក់ទំនងអំពីសុខទុក្ខគ្រួសារដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនោះបានឡើយទេបាទមន្ត្រីអង្គការសង្គមស៊ីវិលថាមន្ត្រីពន្ធនាគារគួរតែរកមធ្យោបាយអនុញ្ញាតឲ្យក្រុមគ្រួសារពួកគាត់អាចផ្ញើសម្ភារៈនិងរកវិធីដំឡើងប្រព័ន្ធទំនាក់ទំនងណាមួយដើម្បីពួកគាត់ដឹងអំពីសុខទុក្ខគ្នាទៅវិញទៅមកបាទសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់អ្នកសិស្សសុជីវីពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅសាច់ញាតិរបស់សកម្មជនបកប្រឆាំងកំពុងជាប់ឃុំមួយចំនួនសោកស្ដាយដែលមន្ត្រីពន្ធនាគារខេត្តត្បូងឃ្មុំនៅតែមិនទាន់ជួយសម្រួលឲ្យពួកគាត់បានជួបសាច់ញាតិតាមទូរស័ព្ទនិងអាចផ្ញើអីវ៉ាន់ឬម្ហូបអាហារជាដើមពួកគាត់ចាត់ទុកថាការមិនអើពើរបស់មន្ត្រីពន្ធនាគារនេះធ្វើឲ្យពួកគាត់ព្រួយបារម្ភពីចំណីអាហារខ្វះជីវជាតិនិងខ្វះអាហារហូបចុកគ្រប់គ្រាន់ធ្វើឲ្យអ្នកជាប់ឃុំមានសុខភាពកាន់តែទ្រុឌទ្រោមនិងធ្លាក់ខ្លួនឈឺនៅក្នុងពន្ធនាគារប្រពន្ធរបស់សកម្មជនបកប្រឆាំងនៅក្រុងសួងលោកអ៊ុំយ៉េតគឺលោកស្រីងួនផល្លាប្រាប់ថាមន្ត្រីពន្ធនាគារមាត់ឃ្មុំខេត្តត្បូងឃ្មុំមិនអនុញ្ញាតឲ្យពួកលោកស្រីយកម្ហូបអាហារថ្នាំពេទ្យនិងសម្ភារៈផ្សេងៗផ្ញើប្តីនៅក្នុងពន្ធនាគារបានទេ
លើពីនេះលោកស្រីក៏មិនបានទទួលដំណឹងអំពីសោកតក់ប្តីនៅក្នុងពន្ធនាគាររយៈពេលជាង1ខែមកហើយដែរចាប់តាំងពីពន្ធនាគារផ្អាកការចូលសួរសោកតក់នោះមកលោកស្រីព្រួយបារម្ភពីស្ថានភាពរស់នៅរបស់ប្តីនៅក្នុងពន្ធនាគារដែលអាចនឹងជួបការលំបាកដូចជាម្ហូបអាហារពុំមានជីវជាតិគ្រប់គ្រាន់ទឹកប្រើប្រាស់មិនគ្រប់គ្រាន់បន្ទប់តូចចង្អៀតនិងនាំឲ្យសុខភាពប្តីរបស់លោកស្រីចុះទ្រុឌទ្រោមនិងងាយឆ្លងជំងឺផ្សេងៗប្រពន្ធសកម្មជនបកប្រឆាំងរូបនេះថាប្តីរបស់លោកស្រីមានវ័យចំណាស់កំពុងមានជំងឺលើសសម្ពាធឈាមប្រចាំកាយនិងស្ពឹកដៃជើងជាដើមលោកស្រីស្នើឲ្យមន្ត្រីពន្ធនាគារគួររិះរកវិធីដើម្បីឲ្យគ្រួសារអ្នកជាប់ឃុំអាចផ្ញើម្ហូបអាហារថ្នាំពេទ្យសម្ភារៈផ្សេងៗនិងអាចជួបសួរសុខទុក្ខគ្នាតាមប្រព័ន្ធទូរស័ព្ទជួយមែនតើកូនចៅហើយនឹងខ្ញុំនឹងជួយមែនតើព្រួយគាត់នឹងដឹងធ្វើម៉េចឲ្យបានដំណឹងពីគាត់ពីរឿងសោកតក់របស់គាត់នឹងគឺចង់ដឹងមែនតើឡងមកបានផ្ញើរបស់អញ្ចឹងទៅដូចថាយ៉ាងកក់ក្ដៅបន្តិចនឹងបានដល់គាត់ហូបឲ្យលាក់ចោលបត់ចោលប្រកាន់ទៅលើគាត់នឹងឲ្យសុំដឹងលែងឲ្យគាត់នៅមានសេរីភាពមកវិញមកព្រោះគាត់គ្មានកំហុសអីដែរត្រូវកូននឹងពន្ធនាគារទេស្រដៀងគ្នានេះដែរប្រពន្ធសកម្មជនបកប្រឆាំងនៅស្រុកមេមត់លោកម៉ក់សំអានគឺលោកស្រីប៉ុយច័ន្ទលីប្រាប់អាស៊ីសេរីថាមន្ត្រីពន្ធនាគារមិនបានផ្ដល់ដំណឹងឲ្យលោកស្រីអាចជួបប្តីតាមប្រព័ន្ធទំនាក់ទំនងណាមួយឡើយលោកស្រីបារម្ភខ្លាចប្តីធ្លាក់ខ្លួនឈឺនៅក្នុងពន្ធនាគារព្រោះប្តីរបស់លោកស្រីធ្លាប់មានជំងឺផ្លូវដង្ហើមស្ត្រីវ័យ40ឆ្នាំរូបនេះសនំពរឲ្យមន្ត្រីពន្ធនាគារដំឡើងប្រព័ន្ធទូរស័ព្ទដើម្បីឲ្យគ្រួសារបានដឹងពីសោកតក់ប្តីនៅក្នុងពន្ធនាគារលោកស្រីស្នើអាជ្ញាធរដោះលែងប្តីឲ្យមានសេរីភាពឡើងវិញដើម្បីជួបជុំគ្រួសារធ្វើបុណ្យទាននេះឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខខ្ញុំបារម្ភពីគាត់ណាស់បងព្រោះអីនៅក្នុងនោះមនុស្សមិនមែនថាទឹមតែគ្នាគាត់ទេឬតែថាចាប់បញ្ចូលរហូតនឹងខ្ញុំខ្លាចតែអ្នកក្រៅចូលតោមានជំងឺអីដល់គាត់យ៉ាងណាខ្ញុំព្រួយបារម្ភពីគាត់ណាស់ហើយពួកខ្ញុំមិនដឹងធ្វើម៉េចបានឃើញមុខគាត់យ៉ាងណាបងក្រៅពីករណីទាំងនេះក្រុមគ្រួសារសាច់ញាតិរបស់សកម្មជនបកប្រឆាំងផ្សេងទៀតដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដែរនោះពួកគេក៏កំពុងបារម្ភពីអ្នកជាប់ឃុំដោយបញ្ហានយោបាយថាអាចនឹងជួបការលំបាកជាច្រើនដូចជារស់នៅក្នុងស្ថានភាពចង្អៀតណែនមិនមានចំណីអាហារហូបចុកគ្រប់គ្រាន់ខ្វះអនាម័យដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ពួកគាត់ជុំវិញរឿងនេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាឲ្យដឹងថាអំឡុងពេលផ្ទុះរាលដាលនៃជំងឺ COVID-19 នៅក្នុងសហគមន៍នេះអគ្គនាយកដ្ឋានពន្ធនាគារបានចេញសេចក្តីណែនាំឲ្យផ្អាកមួយរយៈការជួបសួរសុខទុក្ខនិងបញ្ញាចូលក្នុងពន្ធនាគារលោកប្រួយបារម្ភថាអ្នកបញ្ជូនបញ្ញាមួយចំនួនមានផ្ទុកជំងឺ COVID-19 លោកនុតសាវណ្ណាប្រាប់ទៀតថាពន្ធនាគារទើបចេញសេចក្តីណែនាំឲ្យរៀបចំប្រព័ន្ធទូរស័ព្ទអចល័តដំណាក់កាលសាឡបងប៉ុន្តែលោកបញ្ជាក់ថាកិច្ចការនេះជួបឧបសគ្គត្រង់ថាក្រុមហ៊ុនទូរស័ព្ទសំខាន់ឈប់ផ្ដល់សេវាទូរស័ព្ទអចល័តហើយកិច្ចការនេះខាងពន្ធនាគារកំពុងសិក្សាករណីនេះបន្ថែមទៀតដោយរកវិធីសាកល្បងប្រើប្រាស់ទូរស័ព្ទចល័តដាក់ផ្ជួរនៅនឹងកន្លែងដែលងាយស្រួលគ្រប់គ្រងសន្តិសុខនិងការប្រើប្រាស់បានម៉ត់ចត់លោកបន្តទៀតថាប្រសិនបើដំណើរការសាកល្បងនេះទទួលបានលទ្ធផលល្អអគ្គនាយកដ្ឋានពន្ធនាគារនឹងពិចារណាស្នើទៅថ្នាក់ដឹកនាំដើម្បីអនុញ្ញាតឲ្យប្រើប្រាស់ដំណើរការពេលនេះយើងអនុញ្ញាតឲ្យតាមស្ថានទូតស្ថានកុងស៊ុលហើយនឹងស្ថានតំណាងរបស់ជនបរទេសព្រោះជនបរទេសគាត់នៅក្រៅប្រទេសវាឆ្ងាយជាងខ្មែរយើងព្រោះខ្មែរយើងក៏អាចថាមានការអីយ៉ាងហោចណាស់បាននៅក្នុងប្រទេសមួយនេះតែយើងសាកល្បងដែរអាចាប្រើប្រាស់ទូរស័ព្ទហើយបើសិនជាដំណើរការហ្នឹងអាចធ្វើបានល្អកញ្ញុឋានពុននេគាអាចពិចារណាទៅមុខថាមិនអាចណាទៅជួនជនជាប់ឃុំរួមទាំងអស់មិនដឹងយ៉ាងម៉េចណាតែដំណាក់កាលពេលនេះដំណាក់កាលសាកល្បងសិនជុំវិញរឿងនេះដែរមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៃសមាគមអាត6ប្រចាំខេត្តត្បូងឃ្មុំលោកលេងសេងហានមានប្រសាសន៍ថាការដាក់ចេញបំរាមការពារការរីករាលដាលជំងឺ COVID-19 នេះគឺជារឿងត្រឹមត្រូវប៉ុន្តែមន្ត្រីពន្ធនាគារគួររកវិធីជួយសម្រួលដល់ក្រុមគ្រួសារអ្នកជាប់ឃុំទាំងនោះអាចផ្ញើម្ហូបអាហារថ្នាំពេទ្យសម្ភារៈនឹងការទទួលបានព័ត៌មានផ្សេងៗពីសាច់ញាតិនៅផ្ទះនិងក្នុងពន្ធនាគារលោកទទូចឲ្យមន្ត្រីពន្ធនាគារនិងអាជ្ញាធរពាក់ព័ន្ធគួររកមធ្យោបាយសមស្របបន្ថែមទៀតដូចជាដំឡើងប្រព័ន្ធទំនាក់ទំនងដើម្បីឲ្យពួកគាត់អាចនិយាយសួរសុខទុក្ខគ្នាព្រោះពួកគាត់បារម្ភពីសុខទុក្ខគ្នាទៅវិញទៅមកថាការទទួលបាននៅរាល់ព័ត៌មានរវាងសាច់ញាតិរបស់គាត់នៅក្នុងពន្ធនាគារហើយនឹងនៅផ្ទះហ្នឹងយើងគួរតែមាន
អញ្ចឹងហើយជាការស្នើរបស់ខ្ញុំនេះសូមឲ្យត្រីពលនីគីឬក៏អាជ្ញាធរពាក់ព័ន្ធហ្នឹងជួយសម្រួលឲ្យពួកគាត់អាចដំណើរការគ្នាតាមទូរស័ព្ទឬក៏មធ្យោបាយណាដែលត្រីពលនីគីគិតថាអាចជាប្រយោជន៍សម្រាប់ពួកគាត់បានទទួលព័ត៌មានខ្លះពីគ្រួសាររបស់គាត់ថាតើគ្រួសាររបស់គាត់សមីរបស់គាត់រស់នៅក្នុងពលនីគីហ្នឹងទទួលបានសុខសប្បាយមានសុខភាពយ៉ាងម៉េចហើយកិត្តិកម្មចុងខែមេសានេះសកម្មជនបកប្រឆាំងសកម្មជនសង្គមសកម្មជនដីធ្លីសកម្មជនព្រំដែនយុវជនអ្នកចម្រៀងរិះគន់សង្គមជាដើមសរុបចំនួនជិត100នាក់ហើយកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពីបទញុះញង់បទជេរប្រមាថនិងបទរួមគំនិតក្បត់ជាដើមតែអង្គការសហគមន៍សិទ្ធិមនុស្សជាតិនិងអន្តរជាតិថ្កោលទោសរដ្ឋាភិបាលជាបន្តបន្ទាប់ចំពោះការចាប់ខ្លួនអ្នកទាំងនោះនាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកបាទនៅក្នុងការផ្សាយរបស់យើងដែលមានរសល់ពីរយៈពេលជាង10នាទីខាងមុខទៀតនេះខ្ញុំបាទមានសភាមួយជាមួយនឹងប្រធានសម្ព័ន្ធសមាគមកសិករកម្ពុជាហៅកាត់ថា CCFC គឺលោកថេងសវឿនដើម្បីឲ្យលោកមានប្រតិកម្មជុំវិញនឹងអាជ្ញាធរវៀតណាមនៅជាប់ព្រំដែនខេត្តតាកែវនៃប្រទេសកម្ពុជានឹងបិទច្រកព្រំដែនមិនឲ្យកសិករខ្មែរអាជីវករមួយចំនួននោះនាំផលិតផលទៅលក់ជាពិសេសត្រូវតែលក់នៅក្នុងទឹកដីវៀតណាមតាមច្រកទ្វេភាគីដោយការពីមុននៅឡើយដោយយកហេតុផលថាប៉ះពាល់ជាមួយកូវីដ19តើបញ្ហានេះវាមានភាពចម្រូងចម្រាសយ៉ាងម៉េចនិងមានផលប៉ះពាល់យ៉ាងម៉េចហើយវាមានដែលថាមានភាពស្មើគ្នាយ៉ាងម៉េចចំពោះអាជ្ញាធរវៀតណាមនិងអាជ្ញាធរកម្ពុជាដែរបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរលោកថេងសវឿនពីចម្ងាយបាទបាទសូមជម្រាបសួរលោកសេងបណ្ឌិតសូមក្រាបថ្វាយបង្គំពីរានទៅលោកខ្ញុំជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពជាទីស្រឡាញ់ផងដែរបាទបាទមុននឹងដល់សំណួរតើលោកថេងសវឿនឃើញការងារច្រើនតើមានជាប់បំរាមគោចរអីគេទេមើលទៅបាទលោកសេងនន្ទិតខ្ញុំមិនបានជាប់បំរាមគោចរទេហើយខ្ញុំតែងតែពេលចេញពីធ្វើការគឺយើងព្យាយាមទៅដល់ផ្ទះឬក៏តាមមុនម៉ោងឬក៏បើសិនជាជាប់កិច្ចការងារបន្ទាន់គឺយើងត្រូវតែបន្តនៅការយឡ័យធ្វើកិច្ចការងាររបស់យើងទាំងអស់គ្នាក៏ប៉ុន្តែអ្វីដែលរវល់ខ្លាំងបំផុតនោះគឺថាកំពុងតែធ្វើការស្វាស្វែងអំពីនីវពីដៃគូជាតិនិងអន្តរជាតិដើម្បីស្វាស្វែងរកស្បៀងអាហារជូនដល់ប្រជាពលរដ្ឋនៅតាមសហគមន៍នៅខេត្តមួយចំនួនដែលពួកគាត់កំពុងតែប្រឈមដាច់ស្បៀងនៅក្នុងដំណាក់កាលនៃការរីករាលដាលជំងឺ COVID-19 នៅក្នុងកម្រិតសហគមន៍នេះហើយអញ្ញាធននៅក្នុងតាមខេត្តមួយចំនួនគាត់បានបិទនឹងបានផ្អាកអញ្ចឹងធ្វើឲ្យប៉ះពាល់ដល់ការរកទទួលទាននិងការប្រកបមុខរបររបស់បងប្អូនកសិករយើងនៅតាមបណ្ដាខេត្តមួយចំនួនផងដែរបាទពិសេសគឺសហគមន៍រងគ្រោះដោយសារបញ្ហាដីធ្លីនៅក្នុងខេត្តពិសេសនោះបាទលោកសវឿនពាក់ព័ន្ធនឹងការប្រកបរបរអាជីវកម្មជាពិសេសផលស្រូវប្រាំងនៅក្នុងខេត្តមួយចំនួនជាពិសេសនៅខេត្តតាកែវអាជ្ញាធរវៀតណាមបានបិទមិនអោយពលរដ្ឋនាំស្រូវចូលទេដូចខ្ញុំបានជម្រាបពេលអញ្ចឹងក៏ប៉ុន្តែកាលពីកម្ពុជាមានត្រីច្រើនហើយបិទមិនអោយត្រីវៀតណាមនាំចូលគឺថាវៀតណាមប្រតិកម្មខ្លាំងមែនទែនក៏ប៉ុន្តែអាជ្ញាធរកម្ពុជាតតទៅនឹងអាជ្ញាធរវៀតណាមបិទមិនអោយខ្មែរនាំស្រូវទៅលក់នៅទឹកដីវៀតណាមដូចសពម្ដងនោះមកដល់ពេលនេះមិនទាន់មានប្រតិកម្មអីយ៉ាងម៉េចតកតងនឹងប្រទេសវៀតណាមទេចំពោះបញ្ហានេះលោកយល់យ៉ាងម៉េចដែរបាទសម្រាប់ខ្ញុំយល់ឃើញថាការបិទមិនអោយការនាំស្រូវទៅកាន់ប្រទេសវៀតណាមនៅក្នុងច្រកមួយចំនួនគឺព្រំប្រទល់ស្រុកអង្គរបរិយហើយបើកតែមួយច្រកនៅស្រុកបរិយជលសាខេត្តតាកែវនេះវាគឺជាសញ្ញាណមួយដែលបង្កើតឲ្យមានផលលំបាកសម្រាប់បងប្អូនប្រជាកសិករដែលពួកគាត់ធ្វើស្រូវប្រាំងហើយដល់រដូវនៃការប្រមូលផលស្រូវប្រាំងដើម្បីលក់ទៅកាន់ទីផ្សារដែលភាគច្រើនគឺលក់ទៅកាន់ប្រទេសវៀតណាមនេះហើយនេះគឺជាចំណុចមួយដែលខ្ញុំមើលឃើញថាជាការអនុវត្តមិនស្មើភាពគ្នារវាងភាគីវៀតណាមនិងភាគីកម្ពុជានៅមកលើប្រជាជនកម្ពុជាមិនស្មើភាពត្រង់ម៉េចយើងដោយលោកមនិតបានលើកឡើងហើយថាកាលពីចុងខែមករាឆ្នាំ2021នេះបាទកម្ពុជាផ្អាកនឹងការនាំចូលត្រីតែ4ប្រភេទទេពីប្រទេសវៀតណាមមកប្រទេសកម្ពុជាដោយលោករដ្ឋមន្ត្រីក្រសួងកសិកម្មកម្ពុជាទុកឱកាសឲ្យទីផ្សារត្រីនឹងការផលិតត្រីនៅក្នុងប្រទេសកម្ពុជាហ្នឹងត្រូវបានគ្រប់គ្រងក្នុងស្រុកបានដោយសារតែមិនដំណើរការនៅក្នុងទីផ្សារត្រីក៏ប៉ុន្តែយើងឃើញថាមានការអន្តរាគមន៍និងការតវ៉ាតាមរយៈលិខិតរបស់លោកត្រាន់
ត្រូនអានរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងពាណិជ្ជកម្មនៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានធ្វើការទៀនទាឲ្យរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មប្រទេសកម្ពុជាធ្វើការពិចារណាដើម្បីបើកឲ្យមានការនាំចេញនាំចូលត្រីពីប្រទេសវៀតណាមមកលក់កាន់ទីផ្សារក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែស្រាប់តែពេលនេះកម្ពុជាបានបើកឱកាសឲ្យមានការលក់ជាធម្មតាឥឡូវនេះវៀតណាមមិនបានគោរពទៅលើកិច្ចព្រមព្រៀងក៏ដូចជាការអនុវត្តឲ្យយុត្តិធម៌សម្រាប់ប្រជាជនកម្ពុជាបែរជាបិទមិនឲ្យនាំអង្ករអនុមស្រូវប្រាំងពីប្រទេសកម្ពុជាលក់ទៅកាន់វៀតណាមនេះគឺជាការអនុវត្តមួយដែលមិនឈរលើភាពស្មើគ្នានៃប្រយោជន៍នៃកិច្ចព្រមព្រៀងពាណិជ្ជកម្មហើយមួយវិញទៀតខ្ញុំមើលឃើញថាកម្ពុជាមានកិច្ចព្រមព្រៀងមួយដែលនិយាយអំពីភាពស្មើគ្នារវាងពាណិជ្ជកម្មរវាងកម្ពុជានិងប្រទេសវៀតណាមនោះគឺទាក់ទងនឹងកិច្ចព្រមព្រៀងស្ដីអំពីទូតស្ដីអំពីពន្ធគយនិងពាណិជ្ជកម្មរវាងកម្ពុជាវៀតណាមដែលកន្លងមកនោះយើងឃើញថាមានការចោះកិច្ចព្រមព្រៀងហើយការហាមឃាត់បានវាលក្ខណ្ឌតែទាក់ទងនឹងប៉ះពាល់នៅសកម្មក៏ដូចជាបរិស្ថានប៉ុណ្ណោះប៉ុន្តែករណីដែលស្រូវនេះគឺស្ថិតនៅក្នុងចង្កោមនៃមុខតំណែងកសិកម្មអញ្ចឹងវៀតណាមមិនអាចយកលេសក្នុងការមិនឲ្យនាំស្រូវពីប្រទេសកម្ពុជាទៅលក់ទៅកាន់វៀតណាមទេនេះគឺជាចំណុចមួយដែលខ្ញុំមើលឃើញបាទបាទអរគុណលោកសុវណ្ណចំណុចមួយទៀតចំពោះមុខអាជ្ញាធរវៀតណាមបានបញ្ជាក់ថាការផ្អាកនាំចូលតាមច្រកទ្វារព្រំដែនទ្វីបភាគីនៅខេត្តតាកែវនេះគឺជាការទប់ស្កាត់ជំងឺ Covid-19 ក៏ប៉ុន្តែអានេះជារឿងចំពោះមុខរឿងក្រៅឆាកករណីអាចថាជាការសងសឹកពីអាជ្ញាធរវៀតណាមដែលធ្លាប់កម្ពុជាមិនឲ្យនាំត្រីចូលប្រទេសកម្ពុជាទេហើយភ្ជាប់នឹងសំណួរនេះដែរដោយសារតែពេលវេលាយើងខ្លីតើរដ្ឋាភិបាលកម្ពុជាគួរតែមានប្រតិកម្មឬមួយក៏ដំណោះស្រាយបន្ទាន់យ៉ាងម៉េចដើម្បីជួយដល់កសិករខ្មែរដែលកំពុងតែខ្វះទីផ្សារលក់ស្រូវហើយនឹងចំណាយច្រើននៅក្នុងឱកាសប្រមូលផលស្រូវប្រាំងនៅក្នុងឱកាសនេះបាទសម្រាប់ខ្ញុំការសងសឹកមិនសងសឹកប្រតិកម្មយ៉ាងណាកម្ពុជាអាចធ្វើវិញបានតាមរយៈការបិទការនាំចូលទំនិញកសិកម្មពិសេសប្រភេទបន្លែត្រីសាច់ក៏ដូចជាផលិតផលកសិកម្មពីប្រទេសវៀតណាមមកកម្ពុជាដែរលក់កាន់ទីផ្សាររបស់កម្ពុជាដែរហើយសូមបញ្ជាក់ដល់ទៅប្រិយមិត្តបានជ្រាបថាបើសិននិយាយអំពីផលិតផលបន្លែត្រីសាច់និងគ្រឿងកសិកម្មពីវៀតណាមនាំចូលកម្ពុជាគឺច្រើនណាស់អញ្ចឹងខ្ញុំគិតថាកម្ពុជាអាចធ្វើបាននេះជារឿងទី1សម្រាប់ខ្ញុំមើលឃើញថាដូចខ្ញុំបានលើកឡើងអញ្ចឹងថាកាលណាបើសិនជាមានការបិទនោះមានភាគីម្ខាងនោះមិនផ្ដល់នៅភាពយុត្តិធម៌នៃការធ្វើពាណិជ្ជកម្មស្មារតីទៅស្របទៅតាមកិច្ចព្រមព្រៀងទូតស្ដីពីពន្ធគយនិងពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមទេរឿងទី1រឿងទី2អំពីការគិតគូររបស់រដ្ឋាភិបាលខ្ញុំគិតថារដ្ឋាភិបាលពេលនេះត្រូវតែធ្វើការអន្តរាគមន៍ដោយដូចដែលក្រសួងពាណិជ្ជកម្មរបស់វៀតណាមធ្លាប់ធ្វើលិខិតមកអន្តរាគមន៍ឲ្យពលរដ្ឋវៀតណាមបានលក់ត្រីក៏ដូចជានាំចូលផលិតផលកសិកម្មមកកម្ពុជាអញ្ចឹងតាមរយៈដែលវៀតណាមធ្លាប់ធ្វើកន្លងមកកម្ពុជាអាចត្រូវតែធ្វើលិខិតបែបហ្នឹងដើម្បីអន្តរស្នើសុំឲ្យអន្តរាគមន៍វៀតណាមគិតគូរពិចារណាឲ្យមានការទិញស្រូវក៏ដូចជានាំស្រូវចូលពីប្រទេសកម្ពុជាវិញនេះជារឿងទី1រឿងទី2រដ្ឋត្រូវតែគិតគូរផងដែរពិសេសរដ្ឋមានធនាគារមួយគេហៅថាធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មត្រូវតែជួយអន្តរាគមន៍ក្នុងការទិញស្រូវដល់កសិករឬក៏ជួយធ្វើយ៉ាងណិចផ្ដល់ឱកាសឲ្យកសិករអាចលក់ស្រូវរបស់ខ្លួនហ្នឹងបានអានេះជារឿងទី1រឿងទី2នេះគឺថាដើម្បីទិញស្រូវនឹងទឹករដ្ឋត្រូវតែបញ្ចេញថាការទិញស្រូវទឹកស្តុកទឹកឲ្យមានលសម្ងួតសម្រាប់កែឆ្នៃជាអង្គសម្រាប់ឲ្យនាំចេញនេះគឺជាអ្វីដែលកម្ពុជាអាចធ្វើបានហើយឆ្លើយតបទៅនឹងភ្លាមៗហើយចំពោះដំណើរការនៃការចរចានិងការទំនាក់ទំនងនៃការអន្តរាគមន៍របស់រដ្ឋាភិបាលតាមរយៈក្រសួងពាណិជ្ជកម្មក្តីក្រសួងកសិកម្មក្តីត្រូវតែធ្វើឲ្យលឿនញាប់ដៃញាប់ជើងដើម្បីធ្វើយ៉ាងម៉េចធានាថាស្រូវរបស់កសិករដែលកំពុងតែចំណូលផលនិងប្រមូលផលបានហ្នឹងអាចលក់ចេញបានក្នុងតម្លៃមួយសមស្របហើយពួកគាត់អាចយកថវិកាហ្នឹងទៅធ្វើការដោះទួលនិងដោះស្រាយបញ្ហាទៅលើការចំណាយផ្សេងៗកន្លងមកពិសេសគឺត្រូវតែសងទៅធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនដែលគាត់បានខ្ចីសម្រាប់មកប្រកបធ្វើមុខរបរកសិកម្ម
នៅធ្វើស្រូវប្រាំងនេះផងដែរបាទលោកសេងបណ្ឌិតបាទអរគុណមកចំណុចទៀតសូមដល់ខ្លីទេបើសិនជាចំណុចទាំងអំបានម៉ាត់ដែលលោកថេងសវឿនលើកឡើងអំបាញ់មិញនេះគឺថាដូចជាចំណុចអនហ្នឹងសង្ឃឹមថានឹងអាចជួយដោះស្រាយបញ្ហាកកស្ទះការលក់ស្រូវរបស់កសិករបានហើយនឹងដំណោះស្រាយផ្សេងផ្សេងក៏ប៉ុន្តែនៅក្នុងដំណាក់កាលដែលអនុសាសន៍ដោយលោកថេងសវឿនដាក់មកបង្ហាញមកហ្នឹងមានការយឺតយ៉ាវដូចជាការចរចាសម្រាប់បើកច្រកលក់ឡើងវិញការដាក់ទុនជួយទិញស្រូវកសិករទុកលំអីដើម្បីកុំឲ្យគាត់ចំណាយទុនច្រើនអញ្ចឹងជាដើមហ្នឹងវាយឺតអញ្ចឹងវាធ្វើឲ្យខូចខាតដល់ផលស្រូវនិងធ្វើឲ្យពួកគាត់នឹងខាតបង់ទុនហើយនឹងប្រឈមនឹងបញ្ហាអ្វីខ្លះចំពោះមុខនោះបាទបាទបញ្ហាលំបាកគឺច្បាស់ជាបញ្ហាលំបាកកើតមានឡើងហើយពិសេសគឺតាក់ទងនឹងគាត់ត្រូវការប្រាក់ក៏ដូចជាដើមទុនក្នុងការសងត្រឡប់ទៅធនាគារមីក្រូហិរញ្ញវត្ថុឯកជនរឿងទី1រឿងទី2នឹងធ្វើឲ្យស្រូវរបស់គាត់នឹងអាចរងផលប៉ះពាល់ដែលខូចឬក៏ធ្លាក់ទម្ងន់ហើយមិនអាចលក់បានថ្លៃមុនបានដោយសារតែយើងដឹងថាពលរដ្ឋកម្ពុជាមានអ្នកលក់ស្រូវពីរប្រភេទគឺប្រភេទអ្នកលក់ដែលស្រូវស្ងួតនិងស្រូវសើមប្រសិនបើបងប្អូនកសិករយើងដែលគាត់ច្រូតភ្លាមហើយបូតភ្លាមលក់ស្រូវសើមខ្ញុំគិតថានឹងរងផលប៉ះពាល់ធ្វើឲ្យស្រូវគាត់កាន់តែធ្លាក់ថ្លៃហើយតម្លៃនៃការធ្លាក់ថ្លៃធ្វើឲ្យគាត់មិនរួចចំរួចដើមអញ្ចឹងអត្រានៃការធ្វើកសិកម្មដើម្បីលើកកម្ពស់ជីវភាពអីហ្នឹងគឺធ្វើឲ្យគាត់កាន់តែក្រីក្រខ្ញុំគិតថានេះគឺជារឿងមួយគួរឲ្យសោកស្ដាយមែនទែនហើយធ្វើឲ្យជីវភាពរបស់គាត់កាន់តែលំបាកហើយកាន់តែក្រីក្រហើយអំឡុងនៃការរីករាលដាលនៃជំងឺ Covid-19 ទៀតសោតនេះរឹតតែបន្ទុកធ្ងន់សម្រាប់ប្រជាពលរដ្ឋអញ្ចឹងរដ្ឋត្រូវតែអន្តរាគមន៍ឲ្យបានខ្លាំងក្លាហើយនឹងឆ្លើយតបឲ្យបានភ្លាមភ្លាមចំពោះបញ្ហាចំពោះមុខដែលកំពុងតែកើតមានចំពោះបងប្អូនប្រជាកសិករដែលស្របទៅរដ្ឋធម្មនុញ្ញមាត្រា62 63និង64ដែលចែងអំពីការធានាបានអំពីសេដ្ឋកិច្ចទីផ្សារសេរីនិងផលិតផលកសិកម្មរបស់ប្រជាពលរដ្ឋក្នុងប្រទេសកម្ពុជាយើងផងដែរបាទបាទអរគុណលោកថេងសឿនដែលបានផ្ដល់បទសភាសម្រាប់ដូចនេះពាក់ព័ន្ធនឹងការកកស្ទះមិនមានទីផ្សារលក់ស្រូវប្រាំងដែលនាំចូលទៅក្នុងប្រទេសវៀតណាមនោះបាទជម្រាបលាទៅប៉ុណ្ណេះសិនបាទជួបគ្នាថ្ងៃក្រោយទៀតបាទបាទអរគុណលោកសេងមណ្ឌិតជម្រាបលាបាទបាទបាទលោកនាងកញ្ញាជាទីមន្ត្រីកសិករដាំបន្លាជាច្រើនគ្រួសារនៅខេត្តកណ្ដាលមានជីវភាពរស់នៅកាន់តែដុនដាបខ្លាំងដោយសារតែតម្លៃកសិផលចុះថោកនិងគ្មានអ្នកទិញបណ្ដាលមកពីការរាតត្បាតនៃជំងឺ Covid-19 បាទកសិករទាំងនោះព្រួយបារម្ភខ្លាចគ្មានប្រាក់សងធនាគារនិងទិញស្បៀងអាហារហូបចុកប្រចាំថ្ងៃនាពេលខាងមុខមន្ត្រីអង្គការសង្គមស៊ីវិលយល់ថារឿងនេះរដ្ឋាភិបាលគួរតែដោះស្រាយជូនពួកគាត់ជាបន្ទាន់តាមដែលអាចធ្វើទៅបានបាទលោកនាងបានស្ដាប់សេចក្តីរាយការណ៍ពុះស្ដារអំពីរឿងនេះនៅព្រឹកស្អែកបាទសូមអរគុណបាទលោកលោកកញ្ញាជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីស្រីសម្រាប់ប្រទេសនេះបានចូលដល់ទីបញ្ចប់ហើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់សូមគោរពជូនពរដល់អស់លោកលោកនាងដែលតាមដានស្ដាប់ការផ្សាយរបស់យើងសូមឲ្យជួបប្រកបតែសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេចក្តីបណ្ឌិតព្រមទាំងក្រុមការងារសូមអរគុណនិងសូមជម្រាបលាបាទរីករាយសួស្តី